តើនីលាចាត់មិនអីដែរនឹងយូរពីតាទៅហ្នឹងប្រតិលាចគាត់ណែហើយដល់តាគីមុខតាដល់មនុស្សរឹងលែងរកបិញក្រៅកណែរឹងទៅនេះអីដែរ